ទៅញ៉ាំមាន់ដុតនៅស្រះស្រង់នៅទឹកដីខេត្តសៀមរាបនៅជិតប្រាសាទតាព្រំកន្លែងហ្នឹងមាន់ដុតឆ្ងាញ់អញ្ចឹងអ្នកអរគុណកុំភ្លេចទៅញ៉ាំThank you.
Okay.